កថាគាត់ទួនអាគេអង្គញ៉ាទេវចិត្តគាត់អង្គញ៉ាទេវចិត្តអ្ហ៎បាយគាត់អង្គញ៉ាទេវចិត្តអីគាត់ខលគាត់ញ៉ាដល់តាអត់ឯងញ៉ាំញ៉ាំ5 3អត់ឯងបងបាយញ៉ាំឲ្យពេញបាយមកញ៉ាំកន្លែងខ្ញុំអត់មានលុយឲ្យកន្លែងខ្ញុំបាយគាត់អង្គញ៉ាទេវចិត្តអូខេណាខត់ញ៉ាដល់អីដល់ពុនញ៉ាំញ៉ាំថារីខ្ញុំអត់អីទេញ៉ាំឲ្យមើលអីយ៉ាប៉ែមួយអង្គរះខ្ញុំមែនតែញ៉ាំមែនទេហ្នឹងហើយឥឡូវសួរទៀតបងទៅកន្លែងខ្ញុំមែនអត់ជួយមើលបងប្អូននេះខ្ញុំបងអង្គការទីចិត្តមកថតពីកន្លែងណាមានលុយអោយទេ15000ឯងឥឡូវបងទៅស្អីអត់15000ឯងមានលុយអោយឯងគួរអង្គការទីចិត្តបងបាច់និយាយឈ្មោះបងបាច់និយាយឈ្មោះគាត់ថាអត់និយាយឈ្មោះបងឯងប្រាប់ខ្ញុំថាគួរអង្គការទីចិត្តសលេងបាយនឹងចាប់ខ្លួនណាតែបងបាច់និយាយឈ្មោះទេចាខ្ញុំខ້ອຍអង្គការទីចិត្តឃើញចឹងអត់អីទេបងបងបាច់និយាយឈ្មោះចូលមកគេបាយថាគាត់អង្គញ៉ាទេវចិត្តថាអត់ពីណាទូមទៅគាត់ឲ្យតត់ឡើយហ្នឹងហ៎បាយថាបាយគាត់អង្គញ៉ាទេវចិត្តថាអត់ពីណាចលេនចាំហ្នឹងហើយគាត់តើណាក្រោយយាយតែយាយទៀតសិនបើគាត់អង្គញ៉ាទេវចិត្តណាញ៉ាំកន្លែងមានលុយកន្លែងខ្ញុំហ្នឹងណានេះខាន់គាត់ឲ្យជីវទូមទៅយើងដកលុយអត់អត់ឲ្យតើបងព្រោះថាទៅមួយបាត់មួយទៅមួយបាត់មួយឲ្យទៅមិនកាត់ទៅបាត់អត់យកលុយមកឲ្យខ្ញុំទៀតហើយអង្គរះខ្ញុំជឿមិនកាត់ឡើយខ្ញុំទៅដកលុយឲ្យឡើយបងទៅខ្ញុំនេះចាខ្ញុំចាខ្ញុំផុសយកយ៉ាងអត់អីបងចាខ្ញុំផុសពួកអោយប៉ាបងឃើញព្រោះប៉ាបងអង្គញាទេវចិត្តចាខ្ញុំឲ្យប៉ាបងឃើញអង្គញាទេវចិត្តឃើញថាគាត់ទៅដល់លុយហើយហានហានសំខាន់ណាស់បងចាំផុសអីមើលបងតិចតិចឃើញដល់ប៉ាបងហីបងស៊ីតោទៅបងដល់ព្រះជាយកអលិទ្ធណាទេទៅចាក់ទងមកគេហើយយើងយល់ទេឡើយអូនស៊ីតោបាយគាត់អង្គញាប៉ុណ្ណាណាបាយឃើញតែអើឡើយអូនស៊ីតោលុបទៅឡងអង្គរះខ្ញុំរត់ចោលខ្ញុំមកឃើញមិនអីយ៉ាអឺឡើយអូនស៊ីតោទៅយ៉ាទៀតអង្គរះរត់ចោលឡើយតាមអង្គរះទៀតអូនគាត់អត់អីមកថាពីខាងទៅព្រះមេតែកថាគាត់ពួកនេះគាត់ពួកអង្គរះទៀតអីហ្នឹងឯងឡើយអូនស៊ីតោទៅខាងទៀតអូនទៅទៀតយ៉ាតាមទៅខាងនេះអូបើថាអង្គរះខ្ញុំរត់ចោលចេញលុយអស់ហើយប៉ុន្តែអង្គរះខ្ញុំរត់ចោលឥឡូវបងមានហើយតោជីតោដាក់លុយខ្ញុំអត់ចាំមើលទេណាខ្ញុំគេថាបាច់ចាប់ដល់ពូនអង្គការទៅពេលដាក់ទៅការមានលុយខាត់ទៅវិញបងចង់ដល់1000ប៉ុន្មានហើយចង់ដល់1000ប៉ុន្មានហើយមិនខ្វល់ខាត់ទេអត់គាត់តោជូនទៅអត់ទេចាំខ្ញុំខុសឃើញដល់អង្គការទៀតចិត្តឡើយថាបាច់ពីកូនគាត់ទៅចោលខ្ញុំបងខ្វល់មកចង់បងមិនខ្វល់អង្គការអាគិតអោខ្ញុំអង្គការទៀតចិត្តបងនិយាយហ្នឹងអពួកម៉ែអង្គការទៀតចិត្តអ្ហ៎បាយគាត់អង្គញ៉ាទេវចិត្តអ្ហ៎ហ្នឹងហើយចាប់ដល់ផងខាន់អស់រហូតទៅអូចាំប៉ាបាយឃើញអ្ហ៎ហ្នឹងហើយបកាត់អីបងខត់ទេបងហើយញោមក៏មិនដែរចូលក្រៅអូខេយ៉ាងណែចូលលើកទី1ដែរមិនមកប្រងខ្ញុំនេះចូលប្រងបានក្លំ3ក្រោយអូខេចូលអស់ណាបងអើយតម្រូវទី1ដែរមិនមកមួយអស់ដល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 ់គាត់អ្នកវាយបាទាំងអស់ខ្ញុំទៅយកគាត់គុំបានទាំងអស់ប៉ុន្តែដឹងគាត់ធ្វើមិនដាក់ខ្ញុំដល់យល់ទេបងអាប្រាប់ហើយបើបងមិនមែនជាកូនអង្គញាទេវចិត្តណាបាយប្រយ័ត្នណាបាយប្រយ័ត្នណាយកឈ្មោះគេមកអាងណាបាយប្រយ័ត្នយ៉ាងបងឲ្យគាត់ទៅគាត់ថែបងអត់ថែគេបងអីយ៉ាហុយឡាយបងចង់ថែបងហ្នឹងដាក់តែតែអត់យកថែខ្ញុំយកលុយមកគាត់ខ្ញុំមិនអោយបងម៉ាយយកឡាយគាត់បងគេមករឿងគាត់មិនដាក់គុកអីយ៉ាងគាត់ខ្ញុំអត់យកលុយមកខ្ញុំថាយកហ្នឹងហើយបាយកុំយកឈ្មោះគេផងបងណាអត់ឲ្យចុកគុកបើសាចាំចឹងចឹងអីបងទៅចុកគុកគេអាចុករោអូខេ3ម៉ោងទៅឡើងហ្នឹងវាអត់ចុកគុកវាអត់ចុកគុកឯបងតែបងយកឈ្មោះគេមកអាងថាឥឡូវសុំបងអាយចាស់ទេវចិត្តហ្នឹងប៉ាបងឯងបើកុំយកឈ្មោះគេមកអាងបើមិនមែនទេបងកុំយកឈ្មោះគេមកអាងថាគាត់មិនប៉ាខ្ញុំ
ឲ្យគាត់ឲ្យគាត់ចាប់ខ្ញុំដាក់គុកបើសត្វអុកញ៉ាទៀវចិត្តមិនមែនជាប៉ាបងបងឲ្យគាត់នឹងចាប់ដាក់គុកហ៎មិនបងគាត់ប៉ាខ្ញុំមិនបងជាប់គុកវិញខ្ញុំចាប់គុកបងអូខេបើអុកញ៉ាទៀវចិត្តគាត់ប៉ាបាយបងខ្ញុំទៀតជាប់គុកចូលមកពូចមិនដឹងខ្ញុំញ៉ាំចូលមកពូចបងជួយលាក់ធំហើយហ្នឹងហើយអត់អីទេបងហ្នឹងហើយចូលមកពូចអីទៀតហើយអីបងហ៊ានដកលុយបងបងហ៊ានទុកទៅខ្ញុំដកលុយ10,000ដុល្លារដាក់ឲ្យមុខមើលបងចាអីបងតែបងបងហ៊ានដកចោតយកពួកខ្ញុំទៅដកលុយហើយចាំខ្ញុំត្រឹមហ្នឹងឲ្យបងខ្វល់លីគេកន្លែងបងថាក់ស៊ីបងត្រូវយកលុយមកឲ្យខ្ញុំមកមិនមែនថាក់ស៊ីឲ្យខ្ញុំទៅជូនមកឲ្យទៅយកលុយទៀតណាបងបងកូនអ្នកមានតាមម្លឹងបងតែគេយកលុយមកឲ្យមកតម្លៃលុយ3,000-5,000នេះអត់ថ្លៃទេប៉ុណ្ណឹងហ៎ឲ្យចឹងខ្ញុំពេញហើយបងបានចេះពួកគេទៅឡៅខាងទៀតពួកគេទៅទីខាងខាងបងដល់តាមខ្ញុំក្រុមប្រកបបងអ្នកមានខ្ញុំមិនហ៊ានជូនរបងតែបងឲ្យបងបងយើងចប់មកណាបងព្រោះបងអ្នកមានខ្ញុំមិនហ៊ានជូនទៅបងទីជូនតែមកបងហើយខ្ញុំទៅដកដកក្នុងឲ្យគាត់ទៅឈរក្រៅលំខណ្ឌខ្ញុំជីមតោទុកគាត់មែនទុកគាត់ទៅគាត់មែនហើយខ្ញុំទៅដកមួយណាគេហើយខ្ញុំទៅដកមួយណាគេបានបងហើយបងឲ្យខ្ញុំឈប់មួយថ្ងៃទៅព្រឹកហ្នឹងឥឡូវខ្ញុំទៅដកលុយឲ្យបងឲ្យលំខណ្ឌគាត់ជូនទៅខ្ញុំឲ្យ 50,000 បងខ្ញុំបោះឲ្យភ្លាមនេះ 50,000 ទៅចាបងក៏ 50,000 ឡើយឥឡូវចាបងលុយមិនដឹងចាចាំបងឲ្យតោដុបតោលុយអត់ទៅឲ្យគាត់ទុកទៅទៅគឺសាក់ស័យសាគាត់ចេះគាត់ចាស់នឹងដឹងឲ្យគាត់នេះអញ្ចឹងខ្ញុំបោះលុយខ្ញុំទៅឲ្យណាឈ្មោះព្រះឥឡូវបងទៅខ្ញុំការអត់ខ្ញុំឲ្យទៅខ្ញុំបងទៅតាមមួយគ្នាបងលុយមកព្រមតាមជីវិតយ៉ាងលុយហ្នឹងហើយបងបានលុយប៉ុណ្ណឹងបងបងយ៉ាមានលុយទេណាជាមួយយីមកជួយទៅតាមការសាក់ពួកនេះបងស្រីគាត់យកចិត្តខ្ញុំស្រីខ្ញុំទៅដល់50,000ហើយបងបងខ្ញុំជីវតលុយប៉ុន្មានឲ្យគាត់ទៅខ្ញុំអាច2នាក់តែខ្ញុំហក់ដល់ដល់2នាក់ខ្ញុំទៅអូខ្លាំងអរេបងមកឲ្យយកលុយមកឲ្យខ្ញុំបង